ម្រាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍7កើតខែចេឆ្នាំវកអធសៈពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី11ខែមិថុនាគ្រិស្តសករាជ2016នៅពេលនេះនាងខ្ញុំរស្មារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកសំរងស៊ីបញ្ជាក់ពីញត្តិសភាអឺរ៉ុបស្ដីពីបញ្ហានយោបាយនៅប្រទេសកម្ពុជាលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមនសិការខ្មែរបានលើកឡើងឲ្យដឹងតាមរយៈប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានបញ្ជាក់ថាសភាអឺរ៉ុបដែលតំណាងឲ្យប្រជាពលរដ្ឋ28ប្រទេសនៅទ្វីបអឺរ៉ុបបានអនុម័តញត្តិមួយដ៏សំខាន់ស្ដីពីកម្ពុជាញត្តិដែលមាន7ចំណុចរបស់សភាអឺរ៉ុបត្រូវបានគេសង្កេតឃើញថាធ្វើឡើងស្របពេលដែលស្ថានភាពនយោបាយនៅប្រទេសកម្ពុជាមានភាពមិនប្រក្រតីគេហទំព័រមនសិការខ្មែរដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកសំរាស៊ីបានបញ្ជាក់ថាញត្តិសភាអឺរ៉ុបមាន7ចំណុចដូចតទៅទី1ទាមទារឲ្យលោកចោតឯកាចាប់ខ្លួននឹងការចោតប្រកាន់ទាំងឡាយលើរូបលោកសំរាស៊ីហើយបញ្ឈប់ការធ្វើទុកបុកម្នេញតាមផ្លូវតុលាការមើលលើរូបលោកកឹមសុខានិងលោករងឆុនទី2ជំរុញឲ្យរដ្ឋាភិបាលកម្ពុជាចាប់ផ្ដើមសន្ទនាឡើងវិញដោយសន្តិវិធីនិងជាវិជ្ជមានជាមួយនឹងគណៈបកប្រឆាំងការសន្ទនាបែបនេះជាលក្ខខណ្ឌចាំបាច់ដើម្បីឲ្យការបោះឆ្នោតខាងមុខមានភាពស្របច្បាប់អាចទទួលយកបានទី3រំលឹករដ្ឋាភិបាលកម្ពុជាឲ្យបំពេញកាតព្វកិច្ចរបស់ខ្លួនចំពោះគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សការបំពេញកាតព្វកិច្ចបែបនេះជាកត្តាមួយដ៏សំខាន់ក្នុងកិច្ចព្រមព្រៀងសហប្រតិបត្តិការស្ដីពីការផ្ដល់ជំនួយរវាងសហភាពអឺរ៉ុបនិងប្រទេសកម្ពុជាទី4ទាមទារឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់នូវការចាប់ខ្លួនយ៉ាងងងល់ចំពោះប្រជាពលរដ្ឋស្លូតត្រង់ហើយទាមទារឲ្យមានការដោះលែងចំពោះអ្នកទោសនយោបាយទាំងអស់ព្រមទាំងទាមទារឲ្យអង្គការសង្គមស៊ីវិលមានសិទ្ធិបន្តការងាររបស់ខ្លួនដោយសេរីប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានបន្តថាចំណុចទី5លើកទឹកចិត្តរដ្ឋាភិបាលកម្ពុជាឲ្យពង្រឹងលទ្ធិប្រជាធិបតេយ្យពហុបកនិងនីតិរដ្ឋព្រមទាំងការគោរពសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានក្នុងនោះមានសិទ្ធិជួបប្រជុំនិងសិទ្ធិសម្ដែងមតិជាដើមទី6អំពាវនាវឲ្យស្ថាប័នសហភាពអឺរ៉ុបនិងរដ្ឋអំណាចនៃប្រទេសជាសមាជិកទាំងអស់តាមដានយ៉ាងជាប់លាប់និងទៀងទាត់ការរៀបចំការបោះឆ្នោតខាងមុខនៅប្រទេសកម្ពុជាដើម្បីធានាឲ្យការបោះឆ្នោតនោះមានលក្ខណៈសេរីនិងយុត្តិធម៌ពិតប្រាកដទី7តម្រូវឲ្យប្រធានសភាអឺរ៉ុបបញ្ជូនញត្តិនេះទៅឲ្យគណៈកម្មាធិការអឺរ៉ុបគឺស្ថាប័នដើរតួជារដ្ឋាភិបាលក្រមប្រឹក្សាអឺរ៉ុបក្រសួងការបរទេសអឺរ៉ុបរដ្ឋជាសមាជិកសហភាពអឺរ៉ុបព្រមទាំងរដ្ឋាភិបាលនិងរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃប្រទេសជាសមាជិកអាស៊ានទាំងអស់ជុំវិញបញ្ហាខាងលើនេះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនបានថ្លែងថាលោកព្រួយបារម្ភចំពោះការចាប់ខ្លួនមន្ត្រីសិទ្ធិមនុស្សនិងអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងដំណើររាជគណៈបច្ចុប្បន្នទាស់លោកបានគីមូនបានសង្កត់ធ្ងន់ថាលោកសូមអំពាវនាវឲ្យគណៈបកនយោបាយធំធំទាំងពីរគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបន្តវប្បធម៌សន្តិនិកដើម្បីចូលរួមដោះស្រាយបញ្ហាប្រឈមនានាដែលកំពុងកើតមានឡើងក្នុងសង្គមកម្ពុជាលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិក៏បានសម្ដែងកង្វល់អំពីរបាយការណ៍នៃការបំផិតបំភ័យការយាយីនិងការចាប់ខ្លួនមន្ត្រីអង្គការសង្គមស៊ីវិលបុគ្គលិកប្រព័ន្ធផ្សព្វផ្សាយនិងសមាជិកគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនិងសមាជិកគណៈបច្ចុប្បន្នទាស់ដែលប៉ះពាល់ខ្លាំងដល់ដំណើរការលទ្ធិប្រជាធិបតេយ្យគណៈបកសង្គ្រោះជាតិចោទថាមានអ្នកគម្រាមសកម្មជនខ្លួនកុំឲ្យប្រមូលស្នាមមេដៃថ្វាយព្រះមហាក្សត្រលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រថ្មីថ្មីបានចុះផ្សាយឲ្យដឹងតាមរយៈអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយ៉ែមពញរិទ្ធនៅថ្ងៃទី9ខែមិថុនាកន្លងទៅនេះបានចោទប្រកាន់អាជ្ញាធរនៅក្នុងខេត្តកំពង់ធំស្ទឹងត្រែងនិងស្វាយរៀងថាពួកគេបានខាត់ខ្លួននិងរារាំងសកម្មជនសង្គ្រោះជាតិធ្វើកិច្ចសន្យារយៈពេលខ្លីកុំឲ្យប្រមូលស្នាមមេដៃដើម្បីដង្ហែញាតិថ្វាយព្រះមហាក្សត្រគណៈបកសង្គ្រោះជាតិនៅតែបន្តការងារប្រមូលស្នាមមេដៃពលរដ្ឋទូទាំងប្រទេសថ្វាយព្រះមហាក្សត្រដើម្បីរកព្រះអន្តរាគមន៍ពាក់ព័ន្ធនឹងបញ្ហានយោបាយបច្ចុប្បន្នបើទោះបីជាអាជ្ញាធរបានព្យាយាមបង្អាក់ដំណើរប្រមូលស្នាមមេដៃពលរដ្ឋគ្រប់គ្រងពួកគេក្តីគេហទំព័រថ្មីថ្មីដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈលោកយ៉ែមពញរិទ្ធបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីស្ថានភាពនយោបាយនៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិថាគណៈបកសង្គ្រោះជាតិនៅតែបន្តទាមទារសិទ្ធិស្របច្បាប់និងធ្វើញត្តិស្នាមមេដៃថ្វាយព្រះមហាក្សត្រកម្ពុជាតាមរដ្ឋធម្មនុញ្ញនិងការពារគោលការណ៍ច្បាប់
លោកបានសង្កត់ធ្ងន់ពីមូលហេតុដែលគណៈបក្សសង្គ្រោះជាតិបន្តធ្វើញត្តិថ្វាយព្រះមហាក្សត្រព្រោះព្រះមហាក្សត្រជាតួអង្គសំខាន់នៅក្នុងការធានាការពារសន្តិភាពនិងឯកភាពជាតិតាមច្បាប់ព្រះករុណាជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាមនុស្សសន្តិភាពជាតំណាងឲ្យការបង្រួបបង្រួមជាតិការផ្សះផ្សាជាតិដូច្នេះវាគ្មានលក្ខណៈណាមួយគ្មានច្បាប់ណាមួយដែលត្រូវហាមឃាត់ប្រជាពលរដ្ឋគ្រាន់តែសុំស្នាមមេដៃឬផ្តិតមេដៃនោះទេបើតាមអ្នកនាំពាក្យបកប្រឆាំងរូបនេះពលរដ្ឋទូទាំងប្រទេសនឹងដង្ហែញាត់ស្នាមមេដៃជូនតំណាងរាស្រ្តសង្គ្រោះជាតិជាលើកទី2នៅថ្ងៃទី13ខែមិថុនាខាងមុខនេះយ៉ាងណាលោកពំតន់អាចបញ្ជាក់ពីចំនួនស្នាមមេដាយពលរដ្ឋដែលគណៈបក្សសង្គ្រោះជាតិបានប្រមូលនឹងការបរិឆេទជាក់លាក់ថ្វាយព្រះមហាក្សត្រជាលើកទី2នៅឡើយគណៈបក្សសង្គ្រោះជាតិយើងនៅខិតខំទាមទារគ្រប់មធ្យោបាយស្របច្បាប់ដែលធានាដោយរដ្ឋធម្មនុញ្ញដូចជាសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការស្វែងរកស្នាមមេដាយក្នុងការធ្វើញត្តិគឺជាការសំដែងមតិរបស់ប្រជាពលរដ្ឋដោយសន្តិវិធីដោយអហិង្សារហូតដល់ពេលនេះមានការគំរាមកំហែងមានការខ្វាក់ខ្លួនមួយរយៈពេលខ្លីហើយបំលែងវិញដូច្នេះជាការរំលោភបំពានសិទ្ធិប្រជាពលរដ្ឋដែលត្រូវបានការពារក្នុងរដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរជាទីបំផុតដូច្នេះញត្តិរបស់យើងនៅធ្វើស្វែងរកស្នាមមេដាយបន្តហើយនៅថ្ងៃទី13គឺជាការចាប់ផ្ដើមដែលប្រជាពលរដ្ឋមកពីគ្រប់រាជធានីខេត្តដើម្បីយកញត្តិយកមកប្រគល់ឲ្យអ្នកតំណាងពីព្រោះយើងជាអ្នកតំណាងជាតំណាងរាស្ត្រជាតំណាងរបស់ប្រជាពលរដ្ឋយើងមានតួនាទីភារកិច្ចមួយពេលដែលបានទទួលបបស្នើសុំឲ្យមានការធ្វើអន្តរាគមន៍ណាមួយយើងមានករណីកិច្ចដើម្បីបន្តការស្នើសុំនោះទៅស្ថាប័នពាក់ព័ន្ធអ្នកវិភាគយល់ថាសហគមន៍អន្តរជាតិរួមគ្នាបារម្ភអំពីកម្ពុជាគឺត្រឹមត្រូវព្រោះកម្ពុជាកំពុងដើរចេញពីគន្លងប្រជាធិបតេយ្យលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានពីគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានចុះផ្សាយឲ្យដឹងថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះគេសង្កេតឃើញសហគមន៍អន្តរជាតិធំៗផ្ដើមព្រួយបារម្ភដូចគ្នាអំពីហិង្សានយោបាយនៅកម្ពុជាដែលពួកគេគិតថាកម្ពុជាអាចដើរទៅរកផ្លូវមួយគឺការគ្រប់គ្រងបែបបតាធិបតេយ្យឬអំណាចបុគ្គលនិយមហើយបបុគ្គលនេះគឺបកប្រឆាំងនឹងសង្គមស៊ីវិលជាសញ្ញានៃគ្រោះថ្នាក់សហគមន៍អន្តរជាតិទាំងនោះរួមមានសហភាពអឺរ៉ុបអាមេរិកនៅអង្គការសហប្រជាជាតិហើយជាមួយគ្នានេះកាលពីថ្ងៃទី8មិថុនាមានអង្គការអន្តរជាតិធ្វើការនៅកម្ពុជាជាង40ក៏បានសម្ដែងការព្រួយបារម្ភពីស្ថានភាពនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាផងដែរតែអ្វីដែលពួកគេព្រួយបារម្ភនោះគឺខ្លាចបកប្រឆាំងត្រូវគេបំបិទសំឡេងតែបែបនេះរដ្ឋាភិបាលច្រានចោលការព្រួយបារម្ភនេះការព្រួយបារម្ភនេះធ្វើឡើងបន្ទាប់ពីមន្ត្រីសមាគមអង្គការការពារសិទ្ធិមនុស្សអាត់ហុកនិងអគ្គលេខាធិការរងគោជបម្នាក់កំពុងឃុំខ្លួននៅក្នុងពន្ធនាគារករណីនាងខុំច័ន្ទអារាទី50ស្រីមុំរួមទាំងករណីអ្នកដំណើររៀនលោកអ៊ំសំអាននិងលោកហុងសុខហួរសមាជិកគណៈបក្សសមរង្ស៊ីស្ថិតនៅក្នុងគុកព្រៃសករណីប្រាស្រ័យឯកសារខ្លាំងនិងបទញុះញង់បន្តឲ្យមានអសន្តិសុខសង្គមលើពីនេះលោកសមរង្ស៊ីកំពុងរស់នៅនិរទេសខ្លួននៅក្រៅប្រទេសតេតិនតនឹងបណ្ដឹងបរិហាគេចំណែកលោកកឹមសុខាកំពុងប្រឈមមុខទៅនឹងផ្លូវច្បាប់ករណីលោកមិនចូលខ្លួនទៅបំភ្លឺនៅចំពោះមុខតុលាការនៅថ្ងៃទី14មិថុនាខាងមុខនេះអ្នកវិភាគស្ថានភាពសង្គមបានលើកឡើងប្រហាក់ប្រហែលគ្នាថាការប្រួយបារម្ភរបស់សហគមន៍អន្តរជាតិនៅពេលតែមួយគ្នានេះគឺចង់ឲ្យរាជរដ្ឋាភិបាលពង្រឹងលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សអ្នកវិភាគយល់ថាស្ថានភាពនយោបាយបច្ចុប្បន្នចាំបាច់ត្រូវការអញ្ញាកណ្ដាលឯករាជ្យជាចាំបាច់គេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកសូចន្ទាយោថាសហគមន៍អន្តរជាតិប្រតិកម្មនៅពេលនេះគឺចង់ឲ្យរដ្ឋាភិបាលកម្ពុជាមើលឡើងវិញនៅការគោរពសិទ្ធិមនុស្សសេរីភាពសំដាយមតិក្នុងការពង្រឹងឡើងវិញលទ្ធិប្រជាធិបតេយ្យសេរីពហុបកលោកថាអន្តរជាតិក៏ឃើញការប្រកួតប្រជែងអ្នកនយោបាយដោយស្មើភាពតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌លោកសូចន្ទានិយាយថាការគ្រប់គ្រងបែបនេះវាស្របទៅនឹងអ្វីដែលជាការលើកឡើងរបស់អង្គការសង្គមស៊ីវិលឬគណៈបកប្រឆាំងដែលកំពុងជួបប្រទះនៅក្នុងកលតិសៈនេះទទួលរងនៅការធ្វើទុកបុកម្នេញពីបកកាន់អំណាចដែលយើងហៅដំណើរនៃប្រជាធិបតេយ្យនៅកម្ពុជាហាក់ដូចជាវិវត្តទៅរកអ្វីដែលយើងហៅមិនប្រជាធិបតេយ្យទៅវិញលោកសូចន្ទាបន្ថែមថាប្រសិនបើប្រទេសកម្ពុជាមិនបន្ថយភាពតានតឹងនយោបាយស្របតាមសេចក្តីថ្លែងការណ៍របស់សហគមន៍អន្តរជាតិទេ
ប្រទេសកម្ពុជានឹងបាត់បង់ប្រយោជន៍និងខូចកេរ្តិ៍ឈ្មោះលើឆាកអន្តរជាតិព្រោះសហគមន៍អន្តរជាតិជាម្ចាស់ជំនួយនិងដៃគូអភិវឌ្ឍន៍យ៉ាងជិតស្និទ្ធរបស់កម្ពុជាស្រដៀងគ្នានេះដែរអ្នកសិក្សាស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាននីយល់ឃើញថាការចាប់អារម្មណ៍សហគមន៍អន្តរជាតិគឺដោយសារប្រទេសជាម្ចាស់ជំនួយធំៗមួយចំនួនចង់ឲ្យរាជរដ្ឋាភិបាលពង្រឹងឡើងវិញនីតិរដ្ឋលទ្ធិប្រជាធិបតេយ្យដែលសហគមន៍អន្តរជាតិហៅថាស្ថានភាពនយោបាយគ្រោះថ្នាក់លោកបណ្ឌិតមាននីបានសម្ដែងការព្រួយបារម្ភអំពីសហគមន៍អន្តរជាតិអាចនឹងពិចារណាកាត់ជំនួយឬដាក់ទណ្ឌកម្មមកលើប្រទេសកម្ពុជាប្រសិនបើករណីរាជរដ្ឋាភិបាលមិនបានបន្ទន់អេរយាបថតាមការអំពាវនាវរបស់សហគមន៍អន្តរជាតិលោកបណ្ឌិតមាននីបានបន្ថែមថាការឆ្លៀតយកពេលវេលាដើម្បីយកប្រៀបដោយមិនសមហេតុផលពីគណៈបកនយោបាយមួយទៀតដើម្បីធ្វើឲ្យគេទន់ដៃជាងយើងដោយសារល្បិចដោយប្រើល្បែងនេះក៏ជាផ្នែកមួយនៃយុទ្ធសាស្ត្រដើម្បីឈានទៅកាន់អំណាចតទៅទៀតប្រសិនបើការបោះឆ្នោតមិនសេរីនឹងយុត្តិធម៌ហើយរដ្ឋាភិបាលរក្សាភាពអយុត្តិធម៌ក្នុងការបោះឆ្នោតនេះមានន័យជាវិធីសាស្ត្រដើម្បីឈានទៅបន្តកាន់អំណាចតទៅទៀតចំណែកអ្នកសិក្សាស្រាវជ្រាវពីបញ្ហាសង្គមនិងនយោបាយលោកហេងស្រៀងយល់ឃើញថាសហគមន៍អន្តរជាតិអំពាវនាវឲ្យអ្នកនយោបាយកម្ពុជាងាករកវប្បធម៌សន្តិភាពគ្នាវិញដោយសារតែសហគមន៍អន្តរជាតិមើលឃើញអ្នកនយោបាយមិនត្រូវរើគ្នាផ្នែកនយោបាយលោកថាចំនួនអ្នកនយោបាយនេះបើគ្មានអាជ្ញាកណ្ដាលជួយសម្របសម្រួលគឺអាចកើតមានអំពើហិង្សាកើតឡើងបានគ្រប់ពេលវេលាលោកហេងស្រៀងមានជំនឿថាមានតែអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិប៉ុណ្ណោះដែលអាចជួយស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សបានដោយហេតុផលប្រទេសកម្ពុជាជាសមាជិកអង្គការសហប្រជាជាតិកាលពីថ្ងៃទី7និងទី8មិថុនាទាំងលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិនិងសភាសហភាពអឺរ៉ុបបានទទូចឲ្យរដ្ឋាភិបាលនៃគណៈបកប្រជាជនជួយស្ដារស្ថានភាពនយោបាយមករកភាពប្រក្រតីវិញហើយក្នុងនោះពួកគេទទូចឲ្យបញ្ចប់ការគម្រាមកំហែងសង្គមស៊ីវិលនិងបកប្រឆាំងហើយជួយបើកផ្លូវឲ្យមានការវិលមកវិញរបស់លោកសំរងស៊ីដែលអ្នកវិភាគយល់ថាសហគមន៍អន្តរជាតិប្រួយបារម្ភគឺមានហេតុផលត្រឹមត្រូវគឺពួកគេមើលគណៈបកប្រឆាំងកំពុងលូនទៅរកការកាន់កាប់អំណាចអាមេរិកបារម្ភបញ្ហានយោបាយនៅកម្ពុជាប៉ះពាល់ដល់ឱកាសវិនិយោគលោកអ្នកនាងជាទីមេត្រីក្រឡេកមកឯព័ត៌មានសេដ្ឋកិច្ចតកតងនឹងក្តីប្រួយបារម្ភរបស់អនុរដ្ឋលេខាធិការក្រសួងការបរទេសអាមេរិកពាក់ព័ន្ធនឹងបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាត្រូវបានគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានលើកឡើងឲ្យដឹងថាអនុរដ្ឋលេខាធិការទទួលបន្ទុកផ្នែកកំណត់សេដ្ឋកិច្ចធម្មពលនិងបរិស្ថាននៃក្រសួងការបរទេសអាមេរិកលោកស្រី Catherine Novelli បានលើកឡើងពីក្តីបារម្ភថាបញ្ហានយោបាយបច្ចុប្បន្ននេះអាចប៉ះពាល់ដល់ឱកាសវិនិយោគនៅកម្ពុជាលោកស្រី Catherine ដែលកំពុងបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជារយៈពេល2ថ្ងៃចាប់ពីថ្ងៃទី9ដល់ថ្ងៃទី10ខែមិថុនាបានជួបពិភាក្សាការងារជាមួយនឹងរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មនិងជារដ្ឋមន្ត្រីស្ដីទីលោកកឹមស៊ីថននិងមន្ត្រីក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា CDC គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតនៅក្នុងជំនួបជាមួយអ្នកសារព័ត៌មានកាលពីរសៀលថ្ងៃប្រហោះកន្លងទៅនេះលោកស្រី Catherine បានថ្លែងថាលោកស្រីចង់ឃើញទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីរឈានទៅដល់កម្រិតមួយទៀតខណៈទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានទៅដល់ជាង3000លានដុល្លារអាមេរិកនៅក្នុងមួយឆ្នាំលោកស្រីបន្តថាលោកស្រីបានលើកឡើងពីគម្រោងសម្រាប់កម្ពុជាទៅរកទីផ្សារធំជាងគេទាំងផ្នែកកាត់ដេរនិងផ្នែកកសិកម្មលោកស្រី Catherine បានបញ្ជាក់ថាសហរដ្ឋអាមេរិកចង់ពង្រឹងពាណិជ្ជកម្មនិងរកមធ្យោបាយធ្វើការងារជាមួយនឹងកម្ពុជាដើម្បីជួយកម្ពុជាឈានទៅកម្រិតមួយទៀតលោកស្រីក៏បានស្វាគមន៍ចំពោះកម្ពុជាសម្រាប់កិច្ចព្រមព្រៀងដៃគូអន្តរតំបន់ Pacific TPP ដែលជាកិច្ចព្រមព្រៀងស្តង់ដារខ្ពស់មួយទោះជាយ៉ាងណាលោកស្រី Catherine ក៏បានលើកឡើងពីក្តីបារម្ភលើបញ្ហានយោបាយនៅកម្ពុជាដែលនាំឲ្យប៉ះពាល់ឱកាសវិនិយោគលោកស្រីមានប្រសាសន៍ថាមួយទៀតដែលលោកស្រីលើកឡើងផងដែរគឺនយោបាយនិងសេដ្ឋកិច្ចដែលមនុស្សជាច្រើនគិតថាជារឿងពីរផ្សេងគ្នាតែមានតែរឿងនៅកម្ពុជាគឺបញ្ហាគៀបសង្កត់សង្គមស៊ីវិលនិងរឿងនយោបាយលោកស្រីបានលើកឡើងថាក្រុមហ៊ុនមើលករណីទាំងនេះយ៉ាងយកចិត្តទុកដាក់ថាតើពួកគេគួរតែវិនិយោគឬអត់ក្រុមហ៊ុនចង់វិនិយោគនៅកន្លែងដែលមានស្ថិរភាពនិងភាពបើកចំហលោកស្រីបានបញ្ជាក់បន្ថែមថាបញ្ហាដែលកើតឡើងនៅទីនេះអាចមានឥទ្ធិពលលើការវិនិយោគទោះជាវាប្រហែលមិនពេលនេះក៏វានឹងមានពេលក្រោយដែរ
លោកស្រីថាមិនមានការឆ្លើយតបយ៉ាងណាពីមន្ត្រីក្រសួងពាណិជ្ជកម្មនោះទេយោងតាមគេហទំព័រ Census Gov ទំហំពាណិជ្ជកម្មរវាងកម្ពុជានិងអាមេរិកនៅក្នុងឆ្នាំ2014មានចំនួន$3,171,000,000ដែលក្នុងនោះកម្ពុជាបាននាំចេញទៅអាមេរិកមានចំនួន$327,900,000និងនាំចូលមកវិញចំនួន $2,846,700,000ចំណែកក្នុងឆ្នាំ2015ទំហំពាណិជ្ជកម្មមានចំនួន$3,415,000,000ដែលក្នុងនោះកម្ពុជានាំចេញទៅអាមេរិកចំនួន$392,000,000ហើយអាមេរិកនាំចូលចំនួន$3,023,000,000ក្រៅពីបញ្ហាសេដ្ឋកិច្ចលោកស្រី Catherine ក៏បានពិនិត្យមើលលើបញ្ហាប្រៃឈើផងដែរដោយលោកស្រីបានធ្វើដំណើរទៅកាន់តំបន់ប្រៃឡង់និងបានជួបជាមួយនឹងក្រុមអនុរក្សប្រៃឈើនៅក្នុងមូលដ្ឋានដើម្បីនិយាយពីការអនុវត្តច្បាប់ប្រៃឈើនិងការជួញដូរសត្វប្រៃជាដើមគូបញ្ជាក់ថាដំណើរទស្សនកិច្ចនៅកម្ពុជានេះធ្វើឡើងបន្ទាប់ពីលោកស្រីអនុរដ្ឋលេខាធិការបានចាក់ចេញពីប្រទេសចិនដែលនៅទីនោះលោកស្រីបានចូលរួមនៅក្នុងកិច្ចពិភាក្សាលើកទី8ផ្នែកសេដ្ឋកិច្ចជាយុទ្ធសាស្ត្ររវាងសហរដ្ឋអាមេរិកនិងប្រទេសចិនសមាគមកម្មករប្រចាំប្រទេសថៃបារម្ភថាគំដៅនយោបាយធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាលោកអ្នកនាងជាទីមេត្រីព័ត៌មានសេដ្ឋកិច្ចមួយទៀតពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាបណ្ដាញមិត្តភាពកម្មករនិយោជកកម្ពុជាប្រចាំប្រទេសថៃបង្ហាញការព្រួយបារម្ភពីស្ថានភាពនយោបាយនៅកម្ពុជាដោយថាអាចធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សេដ្ឋកិច្ចរយៈពេលវែងគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈបណ្ដាញមិត្តភាពកម្មករនិយោជកកម្ពុជាប្រចាំប្រទេសថៃបានជាសេចក្តីថ្លែងការណ៍មួយជាប់ថ្ងៃទី10ខែមិថុនាដោយឃើញថាបញ្ហាការគោរពសិទ្ធិមនុស្សនៅវិបត្តិនយោបាយមានសភាពគួរឲ្យព្រួយបារម្ភក្នុងកំឡុងពេលចុងក្រោយនេះសេចក្តីថ្លែងការណ៍ដដែលបន្តថាគម្រោងនៃការចរចារបស់គណៈបកមានអសនៈក្នុងសភាជាសញ្ញាវិជ្ជមានមួយសម្រាប់កម្ពុជាប៉ុន្តែស៊ីហាតជំរុញឲ្យមានការចរចាដោយភាពស្មោះត្រង់ផ្អែកលើផលប្រយោជន៍ជាតិជាធំហើយធ្វើយ៉ាងណាធានានូវការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យពេញលេញនិងស្នើឲ្យដល់លេខសកម្មជនសិទ្ធិមនុស្សនៅអ្នកទស្សននយោបាយទាំងអស់ផងដែរថ្មីថ្មីនេះដែរសភាអឺរ៉ុបក៏បានអនុម័តសេចក្តីសម្រេចមួយដែលបានអំពាវនាវឲ្យមានការពិចារណាលើការផ្តល់ជំនួយមកកម្ពុជាដោយលើកឡើងពីការព្រួយបារម្ភពីស្ថានភាពនយោបាយបច្ចុប្បន្ននេះក្នុងសេចក្តីសម្រេចមួយដែលធ្វើឡើងក្នុងកិច្ចប្រជុំពេញអង្គមួយនៅក្នុងប្រទេសបារាំងសភាអឺរ៉ុបបានអំពាវនាវឲ្យទម្លាក់ការចាប់ប្រកាន់លើមេដឹកនាំបកប្រឆាំងលោកសំរាំងស៊ីនិងដោះលែងមន្ត្រីសង្គមស៊ីវិលដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃប្រហ័សអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនបានសម្ដែងការព្រួយបារម្ភលើស្ថានភាពនយោបាយនៅកម្ពុជាដោយអំពាវនាវឲ្យមានការចរចានិងបន្តវប្បធម៌សន្តិភាពរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិលោកបានគីមូនបានទូរស័ព្ទមករដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនកាលពីល្ងាចថ្ងៃអង្គារដែលបានសម្ដែងការព្រួយបារម្ភរបស់លោកអំពីរបាយការណ៍នៃការបំផិតបំភ័យលើមនុស្សជាច្រើនក្នុងនោះរួមមានមន្ត្រីសង្គមស៊ីវិលបុគ្គលិកនិងសមាជិកស្ថាប័នកោជបសមាជិកបកប្រឆាំងនឹងការបំផិតបំភ័យប្រព័ន្ធផ្សព្វផ្សាយជាដើមមីយ៉ាន់ម៉ានិងសិង្ហបុរីសម្រួលព្រំដែនលើកលែងទឹកថការពង្រឹងទំនាក់ទំនងលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រភ្នំពេញប៉ោះបានចុះផ្សាយឲ្យដឹងថាដោយចាប់ផ្ដើមនៅក្នុងខែធ្នូមីយ៉ាន់ម៉ានិងសិង្ហបុរីនឹងលែងប្រើទឹកថការដើម្បីធ្វើដំណើររវាងប្រទេសទាំងពីរគម្រោងមិនប្រាទិដ្ឋការនេះត្រូវបានចរចានៅក្នុងអំឡុងពេលជំនួបមួយរវាងទីប្រឹក្សារដ្ឋលោកស្រីអ៊ុងសានស៊ូជីនិងលោកនាយករដ្ឋមន្ត្រីសិង្ហបុរីលោកលីសៀងឡុងនៅក្រុងណៃពីដោកាលពីថ្ងៃពុធកិច្ចព្រមព្រៀងធ្វើដំណើរគ្មានទិដ្ឋការ30ថ្ងៃនេះនឹងចូលជាធរមាននៅថ្ងៃទី1ខែធ្នូគេហទំព័រភ្នំពេញប៉ោះដល់ដែននេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈអគ្គនាយករងនាយកដ្ឋានកុងស៊ុលនិងកិច្ចការច្បាប់លោកស្រីអៃអៃស៊ូបាននិយាយថាតាមធម្មតាបណ្ដាប្រទេសអាស៊ានយល់ព្រមការមិនប្រាទិដ្ឋការតែ14ថ្ងៃប៉ុណ្ណោះដូច្នេះ30ថ្ងៃគឺល្អសម្រាប់ទំនាក់ទំនងរវាងប្រទេសទាំងពីរហើយវាក៏នឹងគ្រប់គ្រងឧស្សាហកម្មទេសចរនិងការធ្វើជំនួញផងដែរលោកលីបានជួបជាមួយនឹងប្រធានាធិបតីលោកទីនខ្យ៉ជាលើកទី1នៅក្នុងថ្ងៃជាមួយគ្នានោះរយៈពេលកន្លះម៉ោងបន្ទាប់ពីការស្វាគមន៍ដោយឆ្មាំកិត្តិយសនៅមុខវិមានប្រធានាធិបតីនៅក្នុងជំនួបការពីរសៀលនោះលោកស្រីអ៊ុងសានស៊ូជីនិងលោកលីក៏បានពិភាក្សាលើកិច្ចព្រមព្រៀងពន្ធដាររវាងប្រទេសទាំងពីរការពង្រីកជើងហោះហើរអាកាសចរសិង្ហបុរីដោយត្រង់មកកាន់ក្រុងធំធំនៅមីយ៉ាន់ម៉ានិងការបើកសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងបដិសណ្ឋារកិច្ចមីយ៉ាន់ម៉ាសិង្ហបុរីទាំងនេះ
មិនត្រឹមតែប្រកាសល្អសម្រាប់តែទេសចរនោះទេវាក៏កែលម្អចំហជាអន្តរជាតិរបស់មីយ៉ាន់ម៉ាផងដែរលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូច័ន្ទធានីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា